ពុទ្ធោរុនធុតណាឡានក្រុងផ្ទុះកង់ជ្រុលទៅបុកឡានដឹកសាំងបណ្ដាលឲ្យផ្ទុះឆេះខ្ទេចសល់តែគ្រោងរីឯមនុស្សស្លាប់អស់16នាក់បានជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីប្រិយមិត្តទាំងអស់គ្នាហេតុការណ៍ខាងលើនេះបានកើតឡើងនៅថ្ងៃទី6ខែឧសភាឆ្នាំ2026កន្លងទៅយោងតាមរបាយការណ៍បឋមមូលហេតុនៃគ្រោះថ្នាក់នេះគឺបណ្ដាលមកពីឡានក្រុងមួយគ្រឿងបានផ្ទុះកង់ធ្វើឲ្យអ្នកបើកបរមិនអាចទប់ចង្កូតបានរួចក៏រេជ្រុលទៅបុកនឹងឡានដឹកសាំងដែលកំពុងធ្វើដំណើរពេញមួយទំហឹងការបុកគ្នានេះបង្កឲ្យមានការផ្ទុះនិងអណ្ដាតភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅដែលបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់16នាក់បានបាត់បង់ជីវិតនៅនឹងកន្លែងនិង4នាក់ផ្សេងទៀតរងរបួសធ្ងន់ក្នុងចំណោមអ្នកស្លាប់ទាំង16នាក់នោះមាន14នាក់គឺជាអ្នកធ្វើដំណើរនៅលើឡានក្រុងនិង2នាក់ផ្សេងទៀតគឺជាអ្នកដែលធ្វើដំណើរនៅលើឡានដឹកសាំងចំពោះអ្នករងរបួសទាំង4នាក់ដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមាន3នាក់ត្រូវបានគ្រូពេទ្យបញ្ជាក់ថាស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ដោយសាររងការរលាកភ្លើងឆេះលើរាងកាយយ៉ាងធ្ងន់ធ្ងរដោយឡែកគួររំលឹកផងដែរថាកាលពីខែមេសាកន្លងទៅហេតុការណ៍សោកសៅបែបនេះក៏បានកើតឡើងនៅលើសេវាកម្មផ្លូវដែកផងដែរដោយគ្រោះថ្នាក់រថភ្លើងបុកគ្នាបានសម្លាប់មនុស្សអស់16នាក់និងរបួសជាច្រើនអ្នកផ្សេងទៀតយ៉ាងណាមិញអាជ្ញាធរក្នុងតំបន់បានលើកឡើងថាគ្រោះថ្នាក់ចរាចរណ៍ទ្រង់ទ្រាយធំបែបនេះជារឿយៗកើតឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយសារយានយន្តដឹកជញ្ជូនសាធារណៈភាគច្រើនខ្វះការត្រួតពិនិត្យនិងថែទាំបច្ចេកទេសឲ្យបានដិតដល់គូបញ្ជាក់ប្រិយមិត្តក៏ដូចជាពុកម៉ែផងដែរថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយនេះបានកើតឡើងនៅក្នុងខេត្តស៊ូម៉ាត្រាខាងត្បូងប្រទេសឥណ្ឌូនេស៊ីដោយមានឡានក្រុងដឹកអ្នកដំណើរមួយគ្រឿងបានបុកជាមួយឡានដឹកសាំងដែលបណ្ដាលឲ្យផ្ទុះឆេះស្លាប់អស់មនុស្ស16នាក់នេះបញ្យងតាមការចេញផ្សាយរបស់កាសែតស៊ីនហួរ